ព័ត៌មានដែលអត់មានថ្ងៃខែថ្ងៃទីបញ្ជាក់ទីតាំងអីច្បាស់លាស់កុំ share ឲ្យសោះព្រោះអីនៅពេលដែលយើងចេះតែ share យើងអត់ដឹងថាព័ត៌មានហ្នឹងវាតាំងពីពេលណាបើដើម្បីទប់ស្កាត់ព័ត៌មានคล้ายៗទី1យើងមិនត្រូវចេះតែយកព័ត៌មានពីគេមក copy ដោយគ្មានប្រភពច្បាស់លាស់ទេ ហើយទី2បើសិនយើងក្នុងនាមយើងជាប្រជាពលរដ្ឋយើងកុំ share ព័ត៌មានដែលគ្មានប្រភពច្បាស់លាស់ព័ត៌មានដែលនិយាយទៅព័ត៌មានដែលអត់មានថ្ងៃខែថ្ងៃទីបញ្ជាក់ទីតាំងអីច្បាស់លាស់កុំ share ឲ្យសោះព្រោះអីនៅពេលដែលយើងចេះតែ share យើងអត់ដឹងថាព័ត៌មានហ្នឹងវាតាំងពីពេលណាជួនកាលព័ត៌មានតាំងពីខែមុនតែគាត់ទៅមិនយកមកផុសនៅពេលនេះគាត់យកមកបំភ្លៃថាព័ត៌ជាព័ត៌មានពិត ចឹងហើយក្នុងនេះយើងជាប្រជាពលរដ្ឋយើងកុំ share នៅព័ត៌មានคล้ายៗទាំងអស់ហ្នឹងចាហើយមួយវិញទៀតក្នុងនាមនាងខ្ញុំជាអ្នកសារព័ត៌មានមួយរូបដែរដល់ពេលដែលឃើញព័ត៌មានអ្វីមួយដែលគេចុះផ្សាយថាដូចថាព័ត៌មានក្តៅអីចឹងអឺយើងកុំចេះតែ copy caption គេឬក៏ copy វីដេអូរបស់គេយកមកពេលខ្លះយើងអត់ដឹងប្រភពច្បាស់លាស់ទេអញ្ចឹងយើងកុំចេះតែ copy យកមក។